អូនជួនរឿងបំណុលប្រាក់អន្តស្នាយបងធំភាគទី4ឈុតត្រង់ឈឺកាយក្រំចិត្តបាយ៉ាសំឡេងមួមក្រហមដើរសំដៅទៅរកកន្លែងពួនរបស់មនុស្សស្រីចិត្តខ្លាំងណូអាទាញមនុស្សខ្លួនតូចល្អិតដែលកំពុងអង្គុយកំប្រិនប្រើនខ្ទប់មាត់ខ្លួនឯងនៅក្រោយទូចិត្តចិញ្ចាំងយ៉ាងម៉េចចង់រត់ណាស់មែនទេសំណួរកំណាចបន្លឺឡើងធ្វើឲ្យអ្នកមៀតតូចងើយមុខឡើងសម្លឹងមើលដោយក្រសែភ្នែកក្រឡោតក្រឡោតមើលទៅមុខសង្ហាដែលកាន់តែកំណាចពេលចាំងស្រមោលផ្លេចបន្ទោប្រៀបប្រៀបមើលភ័យខ្លាចខឹងស្អប់វាកំពុងតែមានចំពោះគេបបរិយាយជាពាក្យសំដីមិនបានមែនហើយខ្ញុំលែងនៅដោះបំណុលលោកទៀតហើយតែខ្ញុំលែងចង់បានលុយហើយគេខំថ្មិញតបនឹងទាញនាងងើបឲ្យចូលមកអឹបជាប់ដើមទ្រូងមួយទំហឹងហើយឈើខ្ញុំឈើដៃស្រលូនជាយាមចាប់ដៃមួមដោយដង្កាប់ចេញតែមិនបានផលអ្វីក្រៅពីគេកាន់តែចាប់ច្របាច់វាកាន់តែខ្លាំងបៃយ៉ាត្រូវឈឺទាំងជើងដែលគេទាញឲ្យឈើទាំងកំរើឈឺទាំងដៃដែលគេចាប់ច្របាច់បង្កោឲ្យសាច់ដៃសរខ្ចីមានស្នាមរាមធំក្រហមងាំងណូអារុញនាងក្រមុំទៅផ្ទប់ជាប់នឹងជញ្ជាំងអស់ផ្លូវសំបីតារង្គើខ្លួនកិច្ចព្រោះវាចង្អៀតងងឹតអាចឃើញមុខគ្នាដោយសារពន្លឺផ្លេកបន្ទោម្ដងតែប៉ុណ្ណោះឯងម៉េចតែមិនខ្លាំងទៀតទៅម៉េចតែមិនរកខ្លាំងធ្វើដូចល្ងាចមិញទៀតទៅគេខំថ្មិញសួរសំឡេងខ្លាំងមុខមួមបន្ទាបមកចិត្តនាងរហូតដឹងដល់ខ្យល់ដឹងហើមក្តៅរបស់គេនឹងគ្នាឡែងឡែងខ្ញុំណូអាចាប់ញុញីត្រង់គល់កសខ្ចីតាមតែអំពើខំញញសាច់ស្ដាងដោយបិសាចជញ្ជក់ឈាមធ្វើឲ្យម្ចាស់ខ្លួនឈឺផ្សាដោយសារតែសកម្មភាពយងខ្នងរបស់គេរួមផ្សំនឹងពុកមាត់ពុកចង្ការរបស់គេថែមទៀតផងកាន់តែធ្វើឲ្យរាងស្ដាងឈឺចាប់បន្តិចឡើយកុំអីខ្ញុំឈឺសំងវឈប់តើនាងក្រមុំអនដឺតអនដរដៃតូចលើកមកគក់ស្ញាំវាយតបរាងកាយដែលរឹងដូចជាថ្មមិនរំកើខ្លួនក៏តែពីសង្កត់ទម្ងន់ឃុំនាងស្ទើរតែកប់នឹងជញ្ជាំងថែមដៃធំម្ខាងចាប់ដៃតូចទាំងពីរឡើងលើរួចចាប់ផែករ៉ូបដែលកំពុងនៅលើខ្លួនមួយទំហឹងដោយដៃតែម្ខាងទៀតម៉ូតរ៉ូបដែលមានលាវខាងលើធ្វើឲ្យគេចាប់ផែកបានដោយមិនពិបាកខ្ញុំនឹងបញ្ច្រោះទួលនីតិស្រីបំណុលតនហាម្ដងដល់នាងឲ្យវាសមតម្លៃនឹងគុណតម្លៃលុយរាប់លានរបស់ខ្ញុំនោះអីមនុស្សអាក្រក់ខ្ញុំសមលោកដល់លែងខ្ញុំទៅចាំទុកនាងគ្មានថ្ងៃរួចផុតពីឈ្មោះស្រីដោះបំណុលរបស់ខ្ញុំទេដរាបណាខ្ញុំមិនទាន់ឆ្អែតចន់លោកបំផ្លាញអនាគតខ្ញុំអស់ហើយលោកចាំបំផ្លាញវាដល់ណាទៀតសំឡេងបន្តរបស់នាងត្រូវលេបចូលបំពង់កវិញព្រោះត្រូវមាត់ក្រាស់បិទវាហើយចាប់ផ្ដើមបើកជញ្ជក់យ៉ាងខ្លាំងក្លារឹកចង្វាក់រើបំរាស់មិនទាន់អណ្ដាតធំរុករលចូលទៅក្នុងក្រអូមមាត់តូចក្រវាសរឹកអណ្ដាតផ្អែមណូអាចាប់ផ្ដើមដោះអាវក្នុងដើម្បីបំបាំង
ទីតួក្រពុំរបស់នាងក្រមុំចៅទៅម្ខាងបង្ហាញនៅសាច់ទុនធំហួសមេតក្បាយបង្កោយបងធំអត់មិនបាននឹងលើកដៃមកច្របាច់ឆ្លីវាខណៈដែលមាត់នៅតែបើកជញ្ជក់មាត់ម្ចាស់វានៅឡើយសំឡេងធ្ងោវេទនាព្រោះចិត្តដែកខ្យល់ស្លាប់របស់នាងធ្វើឲ្យគេចិត្តល្អដកមាត់ចេញឲ្យនាងបានដកដង្ហើមខ្លះតែវាបដូរទៅកាន់ត្រជាតូចវិញមាត់ក្រាស់ផ្លុំខ្យល់ដង្ហើមក្តៅក្តៅចូលទៅក្នុងត្រជារួមខំញញតិចតិចធ្វើឲ្យស្រីតូចមានអារម្មណ៍ថាស្រីស្រើបបន្តិចអំផ្លេចបន្តោព្រាកព្រាកធ្វើឲ្យនៅអាមើលឃើញដើមទ្រូងធំទាំងគូដែលកំពុងងើបក្បាលជ្រោងច្រាងបានយ៉ាងច្បាស់វាជារូបភាពមួយដ៏ទាក់ទាញបែបដែលគេមិនធ្លាប់ប្រទះមិនចាំយូរមាត់ធំក៏លេបត្របាក់សាច់ទុនពេញមាត់ហើយប្រើអណ្ដាតលិតក្រឡាស់ត្រង់គ្របឈូកតូចយ៉ាងជំនាញដកដាក់ពីម្ខាងទៅម្ខាងខណៈដែលដៃចាប់ដើមលូកចូលទៅក្នុងផែនទីតូចម្រាមដៃធំញុញីតាមស្រទាប់ផ្ការហូតដល់ចេញទឹកលំអងមកតិចតិចភាពមានសំណើមរបស់កុលាបតូចសែនតាក់ទាញធ្វើឲ្យគេប្រាំរាមដៃជាមួយធ្វើឲ្យគេប្រាំរាមដៃតូចចង្អៀតរលចូលទៅក្នុងដូចជាតូចចង្អៀតខ្លាំងណាស់មុននឹងចាប់ដើមធ្វើចរណាសើកដកយឺតយឺតបន្តទៅកាន់តែលឿនជាចង្វាក់អើយអឹមបាយាមានអារម្មណ៍ទាំងឈឺទាំងស្រីវជើងទាំងពីរព្យាយាមត្បៀតចូលគ្នាតែត្រូវជើងមួមខាំងមិនបានអាចកម្រើកបានទឹកភ្នែកថ្លាថ្លាស្រក់ចុះព្រោះអារម្មណ៍វេទនាដែលកំពុងវាយលុកមិនស្រាក់ស្រានអឹមណូណូអានាងធ្ងោហើយឈ្មោះរបស់គេត្រគាកតូចពើងមករឹកដៃដោយភ្លេចខ្លួនអ្នកកំឡោះតាំងចិត្តវាយលុកផ្ទួនផ្ទួនមិនគិតប្រណីរហូតទាល់តែធ្វើឲ្យនាងក្រមុំបាត់បង់ការគ្រប់គ្រងរួមសហការជាមួយគេដោយស្រីគ្មានគេខ្មាស់ណូអាដឹងថាស្រីតូចកំពុងចូលអន្ទាក់ភ្លើងស្នាយដែលគេរៀបចំបង្កាត់ឡើងហើយក៏ចាប់ផ្ដើមបង្កើនចរណាដៃញាប់ទៅញាប់ទៅរហូតរាងស្ដាងកន្ត្រាក់ឡើងហើយធ្ងោចេញមើកយ៉ាងមានសេចក្តីសុខលេឡំជាមួយនឹងឈឺចាប់ទើបគេដកដៃចេញណូអាដឹងថាស្រីតូចបានទៅដល់គោដៅហើយភ្នែកខ្មៅមូស្អាតសំឡឹងមើកដោយក្តីអង្វរករនាងគិតថាគ្រប់យ៉ាងប្រហែលជាចប់ហើយតែអត់ទេសំឡេងធ្ងោរបស់នាងធ្វើឲ្យការអត់ធ្មត់របស់គេបានបញ្ចប់ណូអាចាប់ជើងស្រឡូនខាងឆ្វេងរបស់នាងវាកមកដាក់គៀវលើត្រគាកមុំរបស់គេហើយចាប់រូតខោខ្លួនឯងយ៉ាងបន្ទីបន្ទាលវត្ថុសម្ងាត់ដែលសងំតឹងងាកចេញមកបង្ហាញរូបរាងគូឲ្យខ្លាចវាត្រៀមរួចរាល់នឹងធ្វើសង្គ្រាមស្នេហាពេញទីទៅហើយអត់ទេបៃយ៉ាប្រឹងប្រងប្រកែកតវ៉ាតែត្រូវគេបំបិតមាត់ជាថ្មីដូចមុនណូអាគៀសផែនទីតូចទៅម្ខាងមុននឹងសឹកបញ្ចោអាវុធសម្ងាត់ចូលទៅក្នុងល្អាងកុលាបយ៉ាងគំហុកដោយសារមល្អាងសម្បូរទៅដោយទឹកសន្សើមធ្វើឲ្យអាវុធមួមកាន់តែងាយស្រួលក្នុងការលូនចូលឈើអុយអឹមចេញទៅនាងស្រែកយំចេញមកព្រោះកន្លែងដែលទើបតែធូរសះរបស់ខ្លួនត្រូវរបស់ធំនោះធ្វើបាបទៀតហើយប៉ុន្តែនៅអាមិនខ្វល់ស្ដាប់នៅតែបន្តធ្វើចរណាចេញចូលយឺតយឺតខណៈដែលបើកមាត់ស្រូបយកសំឡេងរបស់នាងដូចជារំខានខ្លាំងអឹមដោយសារតែវាធ្លាប់បានស្គាល់គ្នាពីមុនច្រើនដងទើបភាពទន់ជ្រាយរបស់នាងអាចសម្របការឈឺចាប់បានលឿនជាងការពីដំបូង
សំឡេងស្រទន់ចាប់ផ្ដើមធ្ងោនៅក្នុងបំពង់កព្រោះភាពស្រណុកសោកស្រួលដែលកំពុងកើតមានបាត់បង់ការឈឺចាប់ចុកស្ទើរតែទាំងស្រុងណែនខ្លាំងណាស់បៃយ៉ាគេដកមាត់ចេញមកធ្ងោតិចតិចព្រោះសាច់ទន់នៃល្អាងស្នែងរបស់នាងគៀបនឹងរឹតដំបងសាច់គេស្ទើរតែដល់គោដៅបែបទប់មិនចង់ជាប់ណូអាចាប់លើកនាងក្រមុំឡើងបន្តិចដើម្បីឲ្យមាត់នឹងដើមទ្រូងនៅជិតគ្នាមុខមួមសម្លឹងមើលសាច់ដុំដែលកំពុងលោតតាក់ទាញតាមចង្វាក់ភ្លើងស្នែងបន្តិចមុននឹងចាប់ដើមបើកជញ្ជក់វាយ៉ាងខ្នក់ខ្នាញ់អឹមណូអាសំមេតាអឹមបាយ៉ានាងធ្វើឲ្យខ្ញុំមានសេចក្តីសុខណាស់ហឹមសុំអង្វរមេត្តាទ្រាំពិបាកទ្រាំណាស់អឹមទៅជាមួយគ្នាទ្រាំបន្តិចបាយ៉ាទៅជាមួយគ្នាអាត្រគាកបាយខ្សាច់បង្កានចង្វាក់ញាប់រន្ធើនរហូតរៀងទាំងពីរកន្ត្រាក់រមួចូលគ្នាពេលទៅដល់គោដៅរួមគ្នាអឹមខ្ញុំនឹងស៊ីនាងបែបនេះរហូតបាយ៉ានាងជារបស់ខ្ញុំតែម្នាក់គត់ពឺស្នាយដែលចេញពីអាវុធរបស់អ្នកកំឡោះចាក់បញ្ចូលទៅក្នុងល្អាងកុលាបដែលហូរចូលចុះទៅលើសាបស៊ីម៉ង់ដែលចាក់ក្រាននៅក្នុងឃ្លាំងណក់ខ្លះគេធ្លាប់មានសម្ព័ន្ធភាពជាមួយស្រីរាប់ភ្លេចតែស្រីដែលកំពុងដង្ហក់ខ្យល់ចំពោះមុខនេះធ្វើឲ្យគេមានសេចក្តីសោកខ្លាំងបំផុតនឹងកើតដំរេកតែជាមួយនឹងនាងរហូតយកទៅស្រមៃគ្រប់ពេលក្រនតៃណូអាប្រឡែងដៃចេញពីរៀងតូចក៏ដួចចុះទៅលើដីភ្លាមដែរព្រោះជើងទាំងឈឺទាំងញ័ររហូតឈឺមិននឹងក្រោយពីធ្វើសង្គ្រាមស្នាយដរររីរួចរាល់បងធំក៏បដូរទៅជាកំណាច់ខូខៅឡើងវិញក៏មករំអួយនេះទៅតែម្ដងទេខ្ញុំមិនដាក់ទោសនាងដល់ព្រឹកស្អែកតែម្ដងហើយគេនិយាយទាំងកំពុងរូតខោមើលទៅស្រីដែលកំពុងអស់សភាពលើថ្មសាបដោយផ្ទួណូអាយកអាវឃ្លុំរបស់គេបោះទៅឲ្យនាងឲ្យស្រីតូចក៏ស្រវាយកវាមកឃ្លុំរាងកាយនៅលើកើកដែលមានតែខោក្នុងរបស់ខ្លួនឲ្យបានតែជិតខ្លួនអាក្រាត់សិនបន្ទាប់មកក៏ត្រូវដៃមួមសុទ្ធតែសាច់ដុំទាញកញ្ឆក់នាងមួយទំហឹងឲ្យងើបឈើឡើងខ្ញុំឈើអឹកខ្ញុំឈើហើយនាងនិយាយទាំងទឹកភ្នែកហូររហាមទៅបន្តនៅភូមិក្រឹសអត់ទេអត់ទេនាងយំសស្រាក់តែបងធំចិត្តយ៉ាក់មិនអាសូរប្រើកម្លាំងអស់នាងឲ្យដើរតាមយ៉ាងត្រដាប់ត្រដួសឡើងខ្ញុំដើរមិនបានទេខ្ញុំកំពុងមានរបួសជើងណានាងប្រាប់សំឡេងញ័រធ្វើឲ្យគេអោនចុះក្រើមមើលទៅជើងនាងក៏ឃើញថាប្រអប់ជើងខាងឆ្វេងកំពុងរុំក្រណាត់ហើយដូចជាមានដាបឈាមលើក្រណាត់នោះគេភ្ញាក់បន្តិចទើបដឹងថាស្រីតូចដែលធ្វើឲ្យគេមានសេចក្តីសុខអំបញ្ញមិញមានរបួសចិត្តខូខើកាត់បន្ថយបានខ្លះតែសម្ដីមួយប្រយោគរបស់នាងលាន់ឡើងនៅក្នុងក្រពេញចងចាំរបស់គេលោកជាមនុស្សឬអត់ខ្ញុំមិនទ្រាំឲ្យមនុស្សខោខៅដូចជាលោកជន់ឆ្លេះទៀតទេដឹងខ្លួនទេថាខ្លួនគួរឲ្យខ្លាចយ៉ាងណាមនុស្សនៅជុំវិញខ្លួនមិនបានចង់នៅចិត្តលោកទេតែគេគោរពលោកនិងខ្លាចរអាលោកដោយសារតែអារពាសាហាវចុងក្នុងនេះហើយថ្ងៃណាមួយដែលលោកអស់អំណាចឯពួកគេនឹងជួយជន់ឆ្លេះលោកបន្ថែមទៀតនាងហ៊ានស្រែកថាស្ដីឲ្យគេកប់កប់មាត់វាកំពុងលន់ឮក្នុងប្រព័ន្ធសោតអារម្មណ៍របស់គេម្ដងទៀតហើយភ្នែកពណ៌ជ័រក្រៀមដែលប្រុងនឹងស្រទន់លិចចេញនៅពន្លឺកំណាច់ឡើងវិញនាងគិតថាឈឺប៉ុណ្ណេះគិតវេះបានតិចមែនទេចាប់ពីពេលនេះតើខ្ញុំនឹងធ្វើឲ្យនាងដឹងថាធ្វើជាស្រីបំរើបងធំត្រូវជួបពេល
បែបណាខ្លះបានស័កសមកំហើកជាប់គេក៏ចាប់3រៀងតូចមួយទំហឹងអោបរឹតឡើងណែនធ្វើឲ្យរៀងល្អិតឈឺចុកចាប់មិនតិចសំដៅឡើងឡានភ្លាមបៃយ៉ាទើបដឹងថាទ្វាមិនបានបិទហើយកូនចៃគេនៅពេញមាត់ទ្វាចាំនៅខាងក្រៅឃ្លាំងអញ្ចឹងបានន័យថាគ្រប់គ្នាប្រកាន់ជាដឹងរឿងដែលកើតឡើងនៅក្រោយទូអំបញ្ញមិញហើយទូវាមានកំបាំងតែសំឡេងធ្ងោនិងសំឡេងសាច់មិនអាចរលាស់បាត់ពីក្រជាគ្រប់គ្នាបាននោះទេនាងក្រមុំខ្មាស់យ៉ាងខ្លាំងទើបជ្រប់មុខទឹកភ្នែកនៅលើដើមទ្រូងតទេស្អាតរបស់ប្រុសកំណាចណូអាដឹងថាស្រីនៅក្នុងរងដៃកំពុងយំស្ងាត់ស្ងាត់ព្រោះមានទឹកក្តៅក្តៅដែលហូរប៉ះសាច់របស់គេនិងបីនាងក្រមុំចូលឡានដោយមានកូនចៅតាមកាន់ឆ័ត្រនិងបើកទ្វារឲ្យភ្លៀងនៅតែមិនទាន់រាំងធ្លាក់ជោកជួមដូចជាខឹងនឹងអ្នកណាអញ្ចឹងអ្នកបំរើគ្រប់គ្នាភ្ញាក់ផ្អើលយ៉ាងខ្លាំងពេលឃើញមនុស្សស្រីគូឲ្យស្រឡាញ់ដូចជាបៃយ៉ាត្រូវម្ចាស់ប្រុសបីចូលមកដោយអស្ថភាពរាងកាយតូចមានត្រឹមអាវឃ្លុំវែងដែលលោកម្ចាស់កំពុងកំឡោះពាក់ចេញទៅមុននេះចំណែកមុខតូចជ្រប់នឹងកោរបស់ប្រុសកំណាច់ជុំសុសឹកមិនប្រាប់ក៏ដឹងថាមានអ្វីកើតឡើងមុននេះគេដើរឡើងជណ្ដើរយកនាងទៅបន្ទប់របស់គេនៅជាន់ទី3ដោយមិនខ្វល់ពីខ្សែភ្នែកអ្នកណាទាំងអស់គ្រាន់តែទៅដល់បន្ទប់ភ្លាមអ្នកកំឡោះក៏ចាប់ដោះអាវឃ្លុំចេញពីប្រាំតូចហើយលើកនាងទៅដាក់នៅក្រោមទឹកផ្កាឈូកធ្វើបាបដោះដងយកសេចក្តីសុខមិនដឹងជាប៉ុន្មានដងតាមតែចិត្តទើបលើកមកដាក់នៅលើក្រែធំបានហើយខ្ញុំចិត្តស្លាប់ហើយបានហើយនាងប្រាប់ដោយសំឡេងស្អកស្អកសុំការយោគយល់តែគេមិនព្រមតាមសំណើនាងឡើយរៀងធំគ្រប់គ្រងនាងម្ដងហើយម្ដងទៀតស្ទើរតែនាងដាច់ខ្យល់ស្លាប់នៅនឹងបង្កើងទៅហើយខ្ញុំអស៊ីនាងមិនឆ្អែតសោះអញ្ចឹងគេថ្ងោឡើងទាំងត្រគាកនៅតែធ្វើចរណាពីក្រៃក្នុងនាងខណៈដៃដៃចាប់ផ្ដើមលើកដាប់ដាក់លើដើមទ្រូងនាងទាំងពីរពួកវីហាណូអាលើកត្រគាកតូចឲ្យខិតចូលមកផ្អឹបជាប់កាន់តែខ្លាំងមុននឹងបង្កើនចង្វាក់ញាប់ដូចជាម៉ាស៊ីនម៉ោង5ទៀបភ្លឺទុំរំតែការដាក់ទោសរបស់គេបានបញ្ចប់វាឈានទៅដល់ថ្ងៃថ្មីដោយគេនិយាយមែនរៀងតូចគិតនឹងគេងលក់ទៅហើយតែចាញ់ឯពីក្រែរបស់យើងទៅចាចាញ់ពីបន្ទប់យើងយើងមិនអនុញ្ញាតឲ្យនាងគេងលើក្រែរបស់យើងទេចុះទៅបន្ទប់ខ្លួនឯងវិញទៅប្រុសចិត្តខ្មៅនិយាយដេញស្រីតូចដែលទ្រាំពេញរាងកាយដោយមិនអាណិតនាងក្រមុំលែមឡាមដូចជាមនុស្សឈួតព្រោះល្វើយហើយហេតុអីក៏អាក្រក់យ៉ាងនេះក្នុងខ្លួនរបស់គេមានឈាមជ័រជាមនុស្សល្អខ្លះដែរទេឬក៏វាពុះពេញទៅដោយភាពជាបិសាចកាចសាហាវក្នុងស្រោមជាមនុស្សហើយនាងចង់បានទៀតឬកុំអីខ្ញុំនឹងចេញទៅពេលនេះហើយកុំអីសំឡេងស្អូស្អូតបខំប្រឹងងើបខ្លួនត្រដោអស់រាងកាយឈឺចាប់ដើរទៅរកចិនដាចុះទៅជន់ខាងក្រើមដែលជាបន្ទប់ខ្លួនជើងតូចដែលមានរបួសហាមស្ពុលរាងឈឺដល់កជើងនាងក្រមុំប្រឹងដើរទៅមុខដោយការឈឺចាប់ភ្នែកដែលហាមក្រហមដោយសារតែការយំយែកស្ទើរតែដាច់ខ្យល់នៅតែមានទឹកភ្នែកហូរចុះឥតលះហែជាន់ទី3នៃភូមិគ្រឹះដ៏សែនស្ងប់ស្ងាត់ព្រោះបានម្ចាស់ប្រុសកំពុងនៅគឺត្រូវហាមស្រីបំរើណាអាចឡើងទៅធ្វើការសម្អាតទោះតែមានបញ្ជាពីអ្នកដែលជាចៅហ្វាយផ្ដាច់ការនេះ
រៀងតូចដើរប៉ាំងខ្ញើកប៉ាំងខ្ញើកទាំងវេទនាទៅកាន់ចន្ទើស្រាប់តែរឿងហេតុដែលមនុស្សស្មានដល់បានកើតឡើងដឹបសំឡេងអ្វីម្យ៉ាងរមៀធ្លាក់ពីលើចន្ទើធ្វើឲ្យក្រុមស្រីបំរើដែលកំពុងធ្វើការសម្អាតជាន់ទី2ជាប្រចាំនាំគ្នាងាកមកមើលមុននឹងម្នាក់ម្នាក់ឆោឡោពេញពេលឃើញថាអ្វីដែលធ្លាក់ចុះមកនោះជាខ្លួនរបស់មនុស្សស្រីដែលគ្រប់គ្នាស្គាល់និងអាណិតស្រឡាញ់រៀងតូចដួលដេកសន្លប់ស្ដោគួរឲ្យអាសូរស្លាប់ហើយអ្នកនាងបៃយ៉ាគ្រប់គ្នាស្ទុះទៅរករៀងតូចដោយការផិតភ័យក្បាលរបស់បៃយ៉ាកំពុងតែមានឈាមក្រហមច្រាទៅទឹកជោកសក់វែងរំសាយដោយសារកំឡាំងត្រូវមនុស្សពៀស្រូបជញ្ជក់ទៅអស់ពីខ្លួនរៀងស្ដាងក៏ត្រូវលះហិតលះហៃជើងញ័រទៅត្រើកឈើមិនចង់នឹងហើយមានរបួសឈឺទៀតទើបធ្វើឲ្យភ្លាត់ជើងធ្លាក់ព្រោះតប់ខ្លួនមិនជាប់បងលេងឯកំប្រាប់មេកាវាងជាប្រញាប់អ្នកនាងបៃយ៉ាធ្លាក់ពីលើចន្ទើហើយស្រីបំរើម្នាក់ដែលសតិរឹងមាំជាងគេស្រីប្រាប់ទៅរៀមច្បងអឺអឺមេកាវាងយ៉ាងម៉េចសំប្រញាប់មកជាន់ទី2ជាបន្តចាពេលនេះអ្នកនាងបៃយ៉ាធ្លាក់ពីលើចន្ទើក្បាលបែកអឺឈាមខ្លាំងណាស់ថាម៉េចខ្ញុំនឹងទៅភ្លាមមិនដល់មួយនាទីផងមេកាចំណាស់ក៏បានមកដល់មានអ្នកណាទៅប្រាប់លោកម្ចាស់ឬនៅហាខ្ញុំមិនហ៊ានឡើងទៅទេអ៊ំព្រោះខ្លាចល្មើសបញ្ជារបស់លោកថែមទៀតហឹមយកក្រណាត់មកទប់ឈាមឲ្យអ្នកនាងភ្លាមមកមិនក៏នាំគ្នាស្លូវទាំងអស់អញ្ចឹងហាស្រីចំណាស់ស្រីកំហឹកស្ដីឲ្យកូនចៅមុននឹងងាកមកមើលនាងក្រមុំដេកាអាណិតនឹងភ័យព្រួយមុននឹងដាច់ចិត្តឡើងទៅប្រាប់មនុស្សប្រុសខូខៅដែលនៅជន់លើដោយមិនខ្លាចការដាក់ទោសតុកតុកលោកម្ចាស់លោកម្ចាស់តុកតុកលោកខ្វាក់សំឡេងបើកទ្វារមួយទំហឹងមិនឲ្យសូសៀងធ្វើឲ្យអ្នកដែលជំនះភាពខ្លាចយកដៃមករឹតទ្រូងតិចតិចដើម្បីសម្រួលអារម្មណ៍មានអាកាសស្អីសំឡេងមួមសួរដោយទឹកមុខឡើងស្មើគូឲ្យខ្លាចអឺគឺអ្នកនាងបៃយ៉ាធ្លាក់ពីជណ្ដើរណាអ្នកប្រុសពេលនេះបែកក្បាលឈាមហូរច្រើនណាស់លោកម្ចាស់ស្អីគេអ្នកកំឡោះបើកភ្នែកធំធំពេលបានលឺសម្ដីដែលមេការប្រាប់មុននឹងដើរចេញទៅមើលស្រីតូចដែលគេទើបតែនឹកឃើញថានាងមានរបួសជើងពេលចុះទៅក៏ឃើញរៀងតូចសន្លប់ឈាមស្រស់នៅប្រឡាក់ឥតបន្តិចស្រីបំរើម្នាក់កំពុងកាន់ក្រណាត់មកខាត់ឈាមឲ្យនាងអ្នកកំឡោះខំថ្មិញជេរពាក្យក្រូតក្រៀតតិចតិចសពសារពើឈួតមែនស្រីលាក់លាក់ខួររពើស្រីបំរើគ្រប់គ្នាងាកចេញមកមរកម្ចាស់ប្រុសដែលមានត្រឹមតែខោដំណេកមួយជាប់នឹងខ្លួនចុះមកតាំងតាំងដោយទឹកមុខដូចជាមួយចរិតកំណាចចាញ់ហើយទៅប្រាប់ឲ្យពួកកូនចៅយើងត្រៀមឡានសំឡេងដ៏ពោពេញទៅដោយអំណាចប្រាប់ទៅក្រុមស្រីបំរើមុននឹងគេបន្ទាបខ្លួនលើក3រាងកាយទុនល្អោករបស់នាងចុះទៅក្រើមេការវាងរាងធូចិតបន្តិចពេលចុះមកឃើញថាមនុស្សប្រុសគួរឲ្យខ្លាច3ស្រីក្រមុំចេញទៅដោយមិនដឹងទេថាខ្លួនឯងក៏បារម្ភពីនាងកម្រិតណាដែររាងទុនល្មើយនៅក្នុងរង្វង់ដៃធ្វើឲ្យបេះដូងខ្មៅរបស់គេចាប់ដើមកន្ត្រាក់និងញាប់ញ័រយ៉ាងចម្លែកមុខនាងចាប់ដើមស្លេកទៅស្លេកទៅព្រោះឈាមនៅតែហូរចេញពីមុខរបួសដែលមើលទៅឃើញចំវែកស្នាមបែកឡើងច្បាស់ណាណីបើឲ្យលឿនជាងនេះ
គេកំហឹកប្រាប់កូនចៅបបបាត់ទៀនកូនចៅតបចង់តែប្រាប់ទេថាពេលនេះថ្នល់ជាតិវាខ្លាយទៅជាទីលានប្រណាំងឡានទៅហើយព្រោះលបឿនលឿនរបស់ឡានជាច្រើនគ្រឿងដែលឮលាន់ពេញផ្លូវមិនយូរប៉ុន្មានបៃយ៉ាក៏បានមកដល់ដៃពេទ្យគ្រូពេទ្យស្រីស្រីនិងមនុស្សស្រីជាច្រើនទាំងចាស់ក្មេងនៅក្នុងមន្ទីរពេទ្យងាកមកសម្លឹងមើលមនុស្សប្រុសដែល3នាក់ជំងឺគ្រប់គ្នាប្រពេឃើញសាច់ដុំមួមមួមនិងស្នាមសាក់ពេញក្នុងរួមទាំងក្រុមកូនចៅការពារមុខក្រោយដូចជាក្នុងកូនបង្កអោនារីទាំងឡាយជ្រួចជ្រើមមិនតិចច្រណែនមនុស្សស្រីនៅក្នុងរង្វង់ដៃគេអូពេលអើសិនទៅបានទៅច្វាយប្រេងប្រាប់ពេលហុចអើសមីខ្មៅមកអោច្វាយអឹមនៅអាកញ្ឆក់យកអាងមកពាក់ទើបដឹងថាខ្លួនឯងនៅក្នុងសភាពមិនរៀបរយគេមានអារម្មណ៍មិនល្អដែរខ្លួនឯងច្រើនតែបាត់បង់ការគ្រប់គ្រងដោយសារតែនាងបែបនេះទើបតាំងចិត្តរឹងជាងអ្វីជាថ្មីម្ដងទៀតព្រោះគេតាំងចិត្តហើយថាមិនយកស្រីណាចូលមកក្នុងជីវិតជាដាច់ខាតចំពោះកូនចៅដែលត្រូវបន្តពូជពងវងត្រកោចាំជួស្រីណាម្នាក់មកបង្កើតកូនឲ្យតែមិនមែនពេលនេះនាងគ្រាន់តែស្រីដល់បំណុលស្រីកំដរអារម្មណ៍មួយពេលគេប្រាប់ខ្លួនឯងនៅក្នុងចិត្តគ្រូពេទ្យម្នាក់ចេញពីបន្ទប់អ្នកជំងឺហើយយកមកប្រាប់ពីអាការៈរបស់ក្រមុំខ្លួនតូចតែត្រូវឈឺខ្លួនមិនតិចអូអ្នកជំងឺបាត់បង់ឈាមច្រើនព្រោះក្បាលបែកជ្រៅប្រហែលជាជិត20ថ្នេសំណាងខាងយើងនៅសល់ឈាមប្រភេទនេះដៃខាងស្ដាំនិងជើងខាងស្ដាំអស្រាំឆ្អឹងកម្រើកមិនកើតត្រូវអបវារយៈពេលប្រហែលជា1ខែបើមិនធួនធ្ងរប៉ុន្មានទេពេលនេះពេទ្យមិនទាន់អនុញ្ញាតឲ្យចេញទៅផ្ទះបានទេត្រូវនៅសម្រាប់តាមដានអាការៈបន្តិចសិនបន្តិចទៀតពេទ្យនឹងផ្លាស់អ្នកជំងឺទៅបន្ទប់ធម្មតាវិញហើយអរគុណលោកដុកទ័រហ្វ្រែងតបទៅកាន់គ្រូពេទ្យជំនួសចវាយព្រោះនៅអាកំពុងតែនិយាយទូរស័ព្ទហ្វ្រែងឯងទៅមើលស្រីម្នាក់នោះផងយើងត្រូវទៅហើយចវាយមិនចូលទៅមើលអ្នកនាងបន្តិចទេអូមើលស្អីយើងមិនមែនជាពេទ្យឯណាបានហើយយើងមកពេទ្យប៉ុណ្ណឹងបនណាស់ប៉ុណ្ណាស់ទៅហើយគេតបដោយមិនខ្វល់ពីនាងហ្វ្រែងមិនតបតែគិតនៅក្នុងចិត្តអឺមើលនាងទៅក្រែងលោលួចរត់ទៀតខ្ជិលចាប់យកមកវិញណាបាត់ចវាយកូនចៅតបទាំងមិនយល់ពីចវាយដែលផ្លាស់ប្ដូរអារម្មណ៍លឿនដោយរន្ទះអំបញ្ញមិញដូចធ្វើជាដូចវិជ្ជាបារម្ភឥឡូវប្ដូរទៅជាឈាមត្រជាក់ដូចដើមអញ្ចឹងទៅភ្នែកពណ៌ជ័រក្រៀមដៀងមើលទ្វារបន្ទប់ដែលមានរាងតូចកំពុងនៅក្នុងនោះបន្តិចមុននឹងដើរចេញទៅដោយមានកូនចៅឈុតខ្មៅដើរតាមពីក្រោយនៅជ្រុងម្ខាងក្នុងមន្ទីរពេទ្យអ្នកគ្រូពេទ្យតែក្រុមប្រុសសង្ហាអំបញ្ញមិញមានអ្នកណាកើតអីស្ត្រីចំណាស់ជនជាតិអាមេរិកវ័យជាង50ប្លាយតែរាងកាយនឹងសម្រស់នៅតែស្រស់ស្អាតថ្លៃថ្នូរសួរទៅកាន់អ្នកគ្រូពេទ្យម្នាក់ចាម្ដាមគឺស្រីម្នាក់នោះត្រូវរបួសម្ដាមមានការអ្វីឲ្យនាងខ្ញុំបំរើទេចាអ្នកគ្រូពេទ្យនិយាយយ៉ាងសុភាពទៅកាន់ម្ដាមនេហ្វ័រដែលដឹងច្បាស់ថាជាប្អូនស្រីធរនិងជាម្ចាស់ភិហុននៅក្នុងមន្ទីរពេទ្យនេះអូគឺខ្ញុំស្គាល់គេប្រាប់បានទេថាស្រីម្នាក់នោះជាអ្នកណាហើយហេតុអីក៏មានរបួសម៉ាដាមសួរបន្តនៅក្នុងចិត្តពិតជាចង់ដឹងមែននិងចម្លើយចិត្តជាខ្លាំងពេលឃើញប្រុសកំឡោះដែលមិនធ្លាប់ចេញព័ត៌មានជាមួយស្រីណាពីមុនសំបីតែម្នាក់ក្រៅតែពីប្រើភាសាប្រៀបព្រានារីពីលពីមួយថ្ងៃទៅមួយថ្ងៃបីមនុស្សស្រីរៀងតូចម្នាក់ទាំងស្លេស្លន់មកកាន់មន្ទីរពេទ្យ
ចាតាមលើនាងជាស្រីរបស់លោកណូអាលោកធ្លាប់នាងធ្លាក់ពីលើចិនដាសំណាងចិនដាខណ្ឌមួយជាន់បាននាងធ្លាក់ទាំង3ជាន់ដោយជាលើក្រុមអង្គរនិយាយប្រកាសជាចាប់យើងជាងនេះមិនខានទេចំឡាយបានលើពីមាត់ពេទ្យធ្វើឲ្យម្ដាមស្លុតមិនតិចភូមិមកគ្រឹះរោសកូឡាបដែលម្ចាស់កំណាយបដូរទៅជាឡុងជីហ្វូឡាដើមស្រស់សិនលឹមមួយជាន់មួយជាន់កំពស់មិនទៀបអញ្ចឹងចិនដារាប់សិបកម្មមិនខ្ពស់ល្មមឲ្យអ្នកធ្លាក់មកឈឺក្រំមិនតិចទេអរគុណអ្នកគ្រូពេទ្យចុះនាងសម្រាកនៅបន្ទប់ណាដែរចាស់គឺបន្ទប់ក្នុងបន្ទប់សម្រាកជាន់ទី8បន្ទប់805នៃមន្ទីរពេទ្យឯកជន MCHI ស្ត្រីចំណាស់ដ៏ថ្លៃថ្នូរដែលយឺតយឺតទៅកាន់បន្ទប់ VIP ដោយមានអង្គរៈ2នាក់តាមពីក្រោយហ្វ្រេងដែលតាមពីបំពេញបែបបទពីការស្នាក់នៅរបស់អ្នកជំងឺភ្នាក់មិនតិចទេពេលដឹងថាមនុស្សស្រីចំណាស់ដែលធ្វើដំណើរកាន់តែចិត្តជាអ្នកណាសួស្តីប្រេងខានជួបគ្នាយូរហើយអ្នកចាំខ្ញុំបានទេបាទម្ចាស់ស្រីប្រេងរៀងភ្នាក់បន្តិចមុននឹងតបព្រមទាំងអោនគំនាប់បន្តិចខ្ញុំមិនមែនជាម្ចាស់ស្រីរបស់ឯងទេខ្ញុំលែងធ្វើជាមនុស្សស្រីរបស់បងធំយូរហើយអូសុំទោសបាទចំពោះប្រេងទួណូអែនិងម្ចាស់ប្រធមស្អប់ម៉ាដាមណេហ្វ័រយ៉ាងណាក៏ដោយក៏គេនៅតែគោរពព្រោះអ្នកចំពោះមកជាមនុស្សទី1ដែលមួយជីវិតគេចាញ់ពីសំណងអនាធិបតីកាលពីអាយុ11ឆ្នាំសោកស្ដាយមែនទេដែលខ្ញុំទុកឯងចោលបំណងរបស់ខ្ញុំដែលមិនចង់ឲ្យឯងធ្វើជាអ្នកលេងក៏ត្រូវរលាយសូន្យខ្ញុំថាអ្នកស្រីគួរតែនិយាយពាក្យនេះជាមួយជួយឯងគិតថាខ្ញុំអាចចូលទៅក្បែរគេបានទេប្រយោគសំនួររបស់ម្ដាមធ្វើឲ្យប្រេងកៀងនិយាយមិនចេញវាជាការពិតដែលម្ដាមតែងតែព្យាយាមជួបគេតែលទ្ធផលកូនប្រុសមិនសមបីតែឲ្យចូលក្បែររយៈពេលពីគ្នាចម្ងាយរាប់រយម៉ែត្រស្រីដែរកំពុងតែព្យាបាលនេះជាអ្នកណាហាគាត់សួរព្រមទាំងក្រឡេកមើលរាងកាយតូចដែលមើលឲ្យវេទនាភ្នែករាងតូចសឹកស្លេកស្លាងមានបន្ទុកឈាមសរុបដៃជើងនិងក្បាលត្រូវប៉ងស្មងឃើញហើយវាគួរឲ្យអាណិតពន់ពេកចិត្តរបស់ស្រីចំណាស់នឹងដល់អតីតកាលរបស់ខ្លួនតែការចំនួនគាត់ទោះមកនៅអាក្រក់ខូខើយ៉ាងណាក៏គេមិនដែរឲ្យគាត់របួសដោយស្រីតូចម្នាក់នេះដែរអ្នកនាងបៃយ៉ាកូនស្រីរបស់អ្នកចម្ពាក់បំណុលជួយគ្មានប្រាក់សងហើយយកកូនស្រីមកដល់បំណុលអញ្ចឹងឬអត់ទេម្ដាមនាងយល់ព្រមតែខ្លួនឯងអាមានក្មេងកតញ្ញូថ្នាក់នៃឬចោះច្វាយឯងមានធ្វើបាបនាងទេគឺប្រាប់ខ្ញុំមកប្រេងឬឯងគ្រប់ត្រច្វាយឯងសាងបាបទៀតបាទគឺថាប្រេងរៀបរាប់តាំងពីដើមដល់ចប់ម្ដាមនៃហ្វ័រស្ដាប់ហើយមានអារម្មណ៍ទាំងទ្រូងឈាមរបស់ម៉ាណូមានច្រើនពេញខ្លួនរបស់ណូអាថ្នាក់នេះផងអត់ទេណូអាកំពុងតែខូខើជាងម៉ាណូទៅទៀតម៉ាដាមពោឡាងដោយទឹកមុខសោកសៅរលីងរលោងទឹកភ្នែកមើលរៀងតូចលើក្រែពេតហ្វ្រេងខ្ញុំសុំរឿងមួយពីឯងបានទេគាត់ស្នើដោយយកដៃជ្រៀវជ្រួញបន្តិចតែស្រលូនស្អាតសមនឹងមនុស្សស្រណុកសុខស្រួលផ្លូវកាយខុសងាយពីផ្លូវចិត្តមើលក្រសោបដៃស្ដាំរបស់អ្នកកំឡោះដែលចាត់ទុកដូចជាកូនម្នាក់ដែលពេលម្ដាមនៅជាដំណែងម្ចាស់ស្រីរបស់ក្រែនស៊ីនវ៉ា
្រែងមើលដៃរបស់ម្ដាមបន្តិចមុននឹងតបគេក៏នៅសប្បាយចិត្តជាមួយនឹងម្ដាមដែលគាត់ចាក់ចែងពីចវៃនោះអឺបើវាមិនពិបាកទេខ្ញុំអូខេឯងជួយលាក់រឿងដែលខ្ញុំជួបថ្ងៃនេះមួយទៀតខ្ញុំសូមឲ្យឯងជួយប្រាប់ពីសកម្មភាពដែលឯងគិតថាគេប្រព្រឹត្តខុសប្រាប់ខ្ញុំពិសេសរឿងដែលគេធ្វើបាបស្រីតូចម្នាក់នេះអសូមអង្វរណាហ្វ្រែងចាត់ទុកថាឯងជួយដោះស្រីម្នាក់នោះទៅចុះឯងក៏ធ្លាប់មានប្រវត្តិមិនល្អរឿងរបស់ប៉ាម៉ាក់ឯងមិនអញ្ចឹងឯងម៉ាដាមព្យាយាមបញ្ចោបញ្ចោគាត់មិនចង់ឃើញកូនប្រុសធ្វើបាបមនុស្សស្រីមែនប្រែងគិតនៅក្នុងចិត្តម៉ាដាមនិយាយត្រូវគេធ្លាប់នៅក្នុងភក់ជ្រាំម្ដាយត្រូវឪពុកធ្វើបាបរហូតដល់ស្លាប់ទោះគេមិនមែនជាមាប់តែគេយល់ច្បាស់ពីភាពឈឺចាប់នៃទីរន្តកម្មរបស់មនុស្សប្រុសម្នាក់យ៉ាងចំពោះមនុស្សស្រីទុនខ្សោយបាទខ្ញុំនឹងព្យាយាមសម្រេចថាឯងយល់ព្រមហើយណាប្រែងមិនតបគ្រាន់តែងូក្បាលបន្តិចជាចម្លើយចុះនាងចាញ់ពីពេតនៅពេលណាដែរពេតឲ្យនៅតាមដានអាការៈប្រហែលជាមួយសព្ទាបើគ្មានអ្វីបៀតបៀនច្រើននឹងចេញទៅបានហើយអញ្ចឹងបើខ្ញុំចង់មកជួបនាងខ្លះតើបានទេអឺគ្រាន់តែចង់ជួយលួងលោមឲ្យនាងប្រសើរឡើងខ្លះទេមនុស្សស្រីខ្លួនតូចមួយត្រូវមកជួបរឿងបែបនេះពេតជាបាក់ទឹកចិត្តខ្លាំងណាស់ឯងដឹងទេមិនអីទេម្ដាមអាចជួបអ្នកនាងបានតែបើច្វាយដឹងមិនអីទេខ្ញុំនឹងប្រយ័ត្នប្រយែងម៉ាដាមនេហ្វ័រញញឹមដីកាសប្បាយចិត្តក្រោយពីនិយាយគ្នាជាមួយនឹងមនុស្សចំណិតរបស់នៅអារួចម៉ាដាមក៏ចូលទៅក្នុងបន្ទប់អ្នកជំងឺមើលមុខស្រទន់ម៉ត់ខៃដែលស្លេកស្លាំងនាងពើតជាសម្រាប់ចិត្តខុសធ្ងន់ណាស់នាងតូចដែលនាំខ្លួនឯងមកប្រថុយនឹងមនុស្សមានឈ្មោះជាបងធំបែបនេះគាត់និយាយប្រាប់អ្នកដែលនៅតែមិនទាន់ដឹងខ្លួនដៃរបស់ម្ដាមគៀសសក់ខ្មៅទុនរលោងរបស់នាងក្រមុំចេញធ្នំធ្នមខ្ញុំសង្កេមថាព្រះបាទព្រះនឹងប្រទាននាងឲ្យបានជួយជីវិតនៅអាចេញពីផ្សែងអាប់ងងឹតសះស្បើយឲ្យលឿនណាស្រីល្អិតខ្ញុំមានភារកិច្ចមួយចង់ស្នើឲ្យនាងជួយណាភ្នែកស្អាតដែលលំអដៃរួមភ្នែកក្រាស់ងើបើកភ្នែកសន្សឹមសន្សឹមក្លិនអាកុលឈួរពេញច្រមុះនាងងាកមើលជុំវិញបន្ទប់ក៏ដឹងថាខ្លួនឯងកំពុងនៅក្នុងបន្ទប់មន្ទីរពេទ្យដ៏ទំនើបមួយពេញរាងកាយមានអារម្មណ៍ថាឈឺចាប់ដោយទើបរួចផុតពីនរោគពិសេសត្រង់ក្បាលនិងដៃជើងខាងស្ដាំដែលឈឺស្ពឹកមិនអាចបរិយាយបាននាងរំលឹកការចងចាំឡើងវិញពីមូលហេតុដែលត្រូវមកដេកពេទ្យបែបនេះមែនហើយគេដេញនាងចេញពីបន្ទប់ដោយមិនស្រណោះស្រណោពេលដែលសង្គ្រាមស្នេហ៍បានបញ្ចប់នាងភ្លាត់ជើងរួមទាំងងងឹតមុខមិនអាចជួយទប់ជំហរខ្លួនបានទើបត្រូវរមៀធ្លាក់ពីលើកាំជណ្ដើរប្រណិតនោះបៃយ៉ាសំឡឹងមើលជុំវិញបន្ទប់ក៏ឃើញថាមានរៀងប្រុសម្នាក់កំពុងជួច iPad នៅក្នុងដៃលើសាឡុងយ៉ាងស្ងៀមស្ងាត់មុននឹងងើបមុខយឺតៗមើលមកកាន់នាងអ្នកនាងដឹងខ្លួនហើយអូប្រែងសួរព្រមទាំងទុក iPad ទៅលើតុកមុខសាឡុងរួចដើរសំដៅមករកនាងចាលោកលោកបៃយ៉ាមានអារម្មណ៍បុកពោះមិនតិចពេលប្រុសសង្ហាតែទុកពុកមាត់ស្រមុំដើរមករកខ្ញុំគឺប្រែងចវាយឲ្យខ្ញុំនៅមើលថែអ្នកនាងអ្នកនាងធ្លាប់ជួបខ្ញុំម្ដងពេលនៅពេលកាំងខ្ញុំជាអ្នកទទួលអ្នកនាងពីព្រលានយន្តហោះនោះអី